ទៅមើលបងអូនមកមួយទៀតហើយឃើញញ៉ៃលឿនក្តៅក្តៅទូន18នេះមកទឹកព្រេងប្រាំងព្រេងប្រាំងនេះគឺឆតនេះតម្លៃទុនទុនស៊ីហ្នឹងទៅឡើងឯងចុះស្បែកវាមើលស្បែកផងស្បែកនៅអត់ទាន់រៀបចំផែនអត់ទាន់រៀបចំទុំកាត់បានមកឲ្យទុំយកមកមិញទុំសរេសរងវាស្រឺវាស្អាតធូរថ្លៃនេះហើយថៃចំរនេះមេជាងពងរៀបចំវាអេត្រូវក្តៅក្តៅទូន18នេះមកទឹកអស់ព្រេងប្រាំងព្រេងប្រាំងនេះគឺឆតនេះទុនទុនស៊ីហ្នឹងទៅឡើងឯងចុះស្បែកវាមើលស្បែកផងស្បែកនៅអត់ទាន់រៀបចំផែនអត់ទាន់រៀបចំអូរៀងលឿនទៀតអូរៀងលឿន
ចាយល đạch nâu thế bắt rồi rồi tiền khăn rồi rồi gồm tăng đạch